បន្ទាប់ពីឪពុកចាស់ជរាទៅស្ដេចសេចក្មេងក៏បានឡើងសោយរាជ្យបន្ទាប់ពីឪពុកអញ្ចឹងហ៎នៅថ្ងៃមួយក្រុមសេចទាំងអស់ក៏បានចូលមកគាល់ស្ដេចសេចក្មេងហើយលើកជាសំណូមពរថាបបពិតព្រះអង្គដ៏ចម្រើនល្អហើយតើមានរឿងអ្វីទេលោកទីប្រឹក្សាព្រះបាទាននៅវិលាននេះស្រីស្លីនៅអង្គរមគ្គធាគឺចាប់ផ្ដើមទុំបរិបូរហើយមិនតែប៉ុណ្ណោះថែមទាំងរសជាតិផ្អែមឆ្ងាញ់ទៀតផងក្រាបទូលអូខេអបអរសាទរជូនមួយវ៉ាវបាក់ជូនទី1មិនធម្មតាឥឡូវសុំថែមទីទៀតចេះធ្វើសំឡេងប្រមាណលក្ខណៈទៅបាទអឺដូចជាបាន7បងអូខេតាអាចធ្វើសំឡេងសាប់បានដែរអត់ទេម៉ាយ៉ាគាត់ធ្វើតាមខ្ញុំវិញតោះឥឡូវធ្វើជាសំឡេងក្មេងទូចបាទលោកតាលោកតាចៃចង់ទៅរៀនឥឡូវនេះចៃអត់ទាន់មានសិភ័យទេអូខេសំឡេងក្មេងជំទង់ចាឥឡូវឡោះតោះមួយក្មេងជំទង់ជុំហេជុំធំក្មេងជំទង់បាទហ៊ីស្ទើណាលោកតាលោកតាឥឡូវនេះថ្ងៃហើយចៅចង់ទៅស្រែតែចៅចង់យកនង្គលលីជាមួយក្របីទៅចុះមានអារម្មណ៍សលេងមិនសលេងមនុស្សប្រុសលីចង់ចេញសលេងខ្ទើយវិញដល់សុំសំលេងតួឯងតួឯងទៅច្រឹកតួឯងបុប្ផាអូនអីអាតែចុះពីបងបាយអូនរយៈពេលជាច្រើនឆ្នាំមកនេះហេតុអ្វីអូនមិនស្គាល់បងអញ្ចឹងម៉េចយ៉ាហេតុអ្វីអូនទៅបងអញ្ចឹងខ្ញុំមិនដែលស្គាល់មនុស្សប្រុសណាសក់ក្រញ៉ៃមកអក្រក់ដូចជាបងទេអាយ៉ាចូលសុំសំឡេងមនុស្សចាស់បាទវិញចំណាស់អូវាមិនអីទេណាក្មួយម៉ៃយ៉ាទៅដែលភ្នំពេញជាច្រើនឆ្នាំនេះគឺគេខំទៅរកស៊ីដើម្បីចិញ្ចឹមក្មួយឯងនៅថ្ងៃក្រោយនឹងហើយមកអក្រក់សុំសំឡេងណាគេចិញ្ចឹមទេសុំសំឡេងទៅពេលទី3អុយមិនថាអើពុកម៉ែអុយថ្ងៃហ្នឹងឯងក៏ល្អម្លេះនេះអុយសាច់សក់ចេញញ៉ាញ់ឯងក៏លើអើយឯងច្រឡំទៅបន្ទុំថ្មស្អុយនេះចាស្ទៀងមើលសាច់គ្នាឡូអុយឯងហ្នឹងស្ទៀងទីល្បាយោអូឡាយផ្ដាល់តាហ៊ានស្ទៀងទុកមកអរគុណច្រើនសុំសំលេងហូបម្ដងទៀតចេះសំដែងទេបាទចេះសំដែងទេបាទចេះតិចតួចដែរឥឡូវសំដែងតាមកាយតាខ្ញុំមកចូលសំលេងណាឥឡូវបែកជន់ទៅពីសុំពេលណាបាទចាឥឡូវគាត់ធ្វើជាសងសាររបស់ខ្ញុំហ្នឹងណាអូខេតើគាត់មានអីឥឡូវខ្ញុំមកចូលសំលេងវិញបាទអរគុណម៉ាយ៉ាអូនយើងសុបទៀតចូលរាមទៅហើយចូលរាមអ្ហាម៉ាយ៉ាអូនបងនឹងអូនខ្លាំងណាអូននឹងទេម៉ាយ៉ាដៃបងនេះហាក់ដូចជាមិនសំសោះបងដកដៃចេញហើយបងដកដៃចេញម៉ាយ៉ាបងដើរមកក្មុកបន្តិចបងដើរមកក្មុកបន្តិចមកម៉ាយ៉ាអូនអូននឹងទេបងស្រ័យអូនខ្លាំងណាស់អេអត់តទេអត់តទេហ៊ានមែនទៅសុំតទៀតអត់ទេខ្ញុំទៀងត្រង់គាត់ហ៊ានចាប់ដៃខ្ញុំអុយប៉ិនខ្ញុំបងតខ្ញុំខុសតែទៀះថើបយកណាយ៉ាត់យ៉ាត់អត់អីទេថាបានតែយ៉ាត់ចុះគុកបាទតែថាទៅគុកតទៀតតទៀតគុកនៅច្រើនណាតទៀតម៉ាយ៉ាអូនថ្ងៃនេះបងបានជួបអូនបងសប្បាយចិត្តខ្លាំងណាស់អូននឹងទេអឺគ្នាយើងស្នេហ៍របស់បងគឺហាក់ដូចជាវេហាដល់ធំទូលំទូលាយអូនឃើញទេអូនឃើញទេក្របីកំពុងតែហោះហើរអើសុំទោសសត្វចាបកំពុងតែហើររីឯក្របីកំពុងតែស៊ីស្មៅម៉ាយ៉ាថ្ងៃនេះបងសប្បាយចិត្តណាស់ដើម្បីបង្ហាញពីស្នេហ៍របស់បងបងនឹងស្រាតខោឲ្យអូនមើលស្រាតស្រាតភ្លាមអ្នកសំដែងក៏ហ៊ានស្រាតស្រាតភ្លាមស្រាតថាមិនស្រាតបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាជឿទេថាខ្ញុំនឹងស្រាតខោជឿទេជឿអត់កាយវិការធ្វើកាយវិការកាយវិការខ្ញុំមិនចូលសម្លេងជឿអត់ជឿទេបើជឿហូមមួយមកអ៎បងបងហើយតា
អើជិះជិះអត់ទេអត់មានតមាត់ទេណាបាទសំដែងតែមានតមាត់ទេកម្មវិធីយើងឲ្យធ្វើមិនទៅធ្វើចឹងខ្ញុំដើរខិតមកខាងមុខ3ជំហានដើរ1 2 3ដំបូងខ្ញុំនឹងលើកអាវរបស់ខ្ញុំឡើងលើលាត់អាវឡើងលើលាត់អាវឡើងលើលាត់អាវឲ្យលាត់អាវមិនប្រមលាត់អាវសំដែងអីចឹងហ៎អរសាទរជម្រាបជូនទី1